ដងស្ទូចមួយនៅក្នុងការសាងសង់ផ្លូវដែកខ្ពស់មួយរបស់ប្រទេសថៃនៅព្រឹកថ្ងៃទី14ខែមករានេះបានបាក់ធ្លាក់មកលើទូរថភ្លើងដែលកំពុងបើកឆ្លងកាត់ខេត្តនគររាជសីមាបណ្ដាលឲ្យមនុស្ស4នាក់ស្លាប់និង20នាក់ផ្សេងទៀតរងរបួសភ្លាមៗថៃបានបញ្ជូនក្រុមអ្នកជួយសង្គ្រោះទៅកាន់កន្លែងកើតហេតុដើម្បីធ្វើការសង្គ្រោះនិងបើកការស៊ើបអង្កេតជាបន្ទាន់ប្រិយមិត្តទស្សនិកជននេះគឺជាព័ត៌មានទាក់ទងនឹងគ្រោះថ្នាក់មួយដែលកើតមាននៅប្រទេសថៃសម្រាប់ថ្ងៃនេះហើយក៏មានព័ត៌មានមួយចំនួនទៀតបាទទាក់ទងនឹងព័ត៌មានដែលខ្ញុំបាទនឹងជម្រាបជូនជាបន្តបន្ទាប់ដូចតទៅបេក្ខជននាយករដ្ឋមន្ត្រីមកពីគណៈបកថៃមួយបានលើកឡើងថាបើសិនជាគេជាប់ឆ្នោតជានាយករដ្ឋមន្ត្រីគេនឹងបង្កើតច្បាប់ដើម្បីឲ្យស្ត្រីជនជាតិថៃអាចយកប្តីម្ដងបានរហូតដល់4នាក់ឯណោះប្រិយមិត្តទស្សនិកជនជាទីមេត្រីនេះគឺជាព័ត៌មានមួយដែលគួរឲ្យភ្ញាក់ផ្អើលមែនទែនបាទនេះសម្រាប់គោលនយោបាយរបស់ប្រធានបកជំរឿសថ្មីបាទដែលមានឈ្មោះថាមង្គលគីទីសន្តារូបនេះកន្លងមកក៏បានបង្ហូរវ៉ាហាសាស្ត្របាទតាក់ទងទៅនឹងគម្រោងរបស់ខ្លួនក្នុងការបន្តសង្គ្រាមបើសិនជាគេជាប់ឆ្នោតជានាយករដ្ឋមន្ត្រីហើយសង្គ្រាមនោះគឺសង្គ្រាមឈ្លានពានកម្ពុជាតែម្ដងដែលគេបានលើកឡើងថាគេនឹងបញ្ជាយន្តហោះចម្បាំង F16 ដើម្បីទម្លាក់គ្រាប់បែកលើផ្ទះមេដឹកនាំកម្ពុជាបាទនេះគឺជាវ៉ាហាសាស្ត្របាទរបស់មេបកជំរឿសថ្មីបាទរបស់ថៃដែលពេលបច្ចុប្បន្ននេះយើងឃើញថាគណៈបកនយោបាយនានារបស់ថៃកំពុងតែដើរឃោសនាកសម្លេងឆ្នោតបាទទៅតាមវ៉ាហាសាស្ត្ររបស់ខ្លួនបាទហើយរឿងដែលគួរឲ្យចាប់អារម្មណ៍សម្រាប់ថ្ងៃនេះគឺបុគ្គលមេបករូបនេះបាននិយាយថាបើសិនជាគេជាប់ឆ្នោតជានាយករដ្ឋមន្ត្រីមែននោះបាទគេនឹងដាក់ចេញនូវគោលនយោបាយមួយទាក់ទងទៅនឹងមនុស្សស្រីម្នាក់បាទអាចយកប្តីបាន4នាក់តាមការចុះផ្សាយដោយសារព័ត៌មានข่าวសុទ្ធណៅថ្ងៃអង្គារបាទទី13ខែមករាឆ្នាំ2026កន្លងទៅលោកមង្គលគិតបានបង្ហោះសារលើបណ្ដាញសង្គមថាក្នុងន័យសមាភិបយុតិធម៌ស្ត្រីគួរតែត្រូវបានអនុញ្ញាតឲ្យមានប្តីមិនលើសពី4នាក់ប្រសិនបើមានការយល់ព្រមពីគ្នាទៅវិញទៅមកយ៉ាងណាសំណើនេះត្រូវបានអ្នកលេងបណ្ដាញសង្គមផ្ទុះការវាយប្រហារយ៉ាងខ្លាំងហើយមានខ្លះទៀតនិយាយថាលោកមង្គលគិតមានចេតនាធ្វើបែបនេះគ្រាន់តែចង់ឲ្យមនុស្សលើកយកប្រធានបទនេះទៅនិយាយគ្នាតែប៉ុណ្ណោះយ៉ាងណានានេះមិនមែនទៅតែលើកដំបូងទេដែលមង្គលគិតបានដាក់ចេញគោលនយោបាយបង្កការភ្ញាក់ផ្អើលបែបនេះពលគឺកាលពីមុនលោកក៏ធ្លាប់ស្នើបង្កកងកម្លាំងអវកាសសម្រាប់ប្រទេសថៃផ្ដល់ការលើកទឹកចិត្តជាសាច់ប្រាក់ដល់ស្ត្រីដែលមានផ្ទៃពោះដើម្បីដោះស្រាយបញ្ហាអត្រាកំណើតធ្លាក់ចុះការកំណត់ឲ្យពលរដ្ឋក្នុងវ័យធ្វើការត្រូវតែហាត់ប្រាណប្រចាំថ្ងៃជាធ្នូនឹងការឡាមប្រាក់បៀវត្សនិងការពង្រឹងវិស័យយោធារួមទាំងលទ្ធភាពនៃការទិញអាវុធនុយក្លេអ៊ែរផងដែរបាទនេះគឺជាគំនិតបាទរបស់មេបកមួយនេះបាទដែលបានលើកឡើងកំឡងទៅជាពិសេសនោះគឺគំនិតបាទដែលគេចង់ទិញគ្រាប់បែកនុយក្លេអ៊ែរតែម្ដងបាទពីបណ្ដាប្រទេសមហាអំណាចនានាបាទដើម្បីការពារទឹកដីក៏ដូចជាការពារជាតិបាទដែលការលើកឡើងរបស់លោកមង្គលគិតបាទប្រធានបកជំរឿថ្មីរបស់ថៃនេះបាទគឺជារឿងមួយដែលបង្កឲ្យមានការភ្ញាក់ផ្អើលមែនទែនពីខាងប្រជាជនថៃមានចំណុចសំខាន់ពីរបាទដែលប្រធានបករូបនេះលើកឡើងទាក់ទងទៅនឹងវិស័យយោធានោះគឺទាក់ទងទៅនឹងការបង្កើតឲ្យមានកងកម្លាំងអវកាសបាទក៏ដូចជាទាក់ទងទៅនឹងការទិញគ្រាប់បែកនុយក្លេអ៊ែរនេះតែម្ដងហើយថ្មីកំឡងទៅនេះយើងទៅក៏បានឃើញព័ត៌មានទាក់ទងទៅនឹងការបរាជ័យរបស់ថៃបាទនៅក្នុងការបាញ់បង្ហោះផ្កាយរណបបាទទៅកាន់គន្លងតារាវិធីបាទដែលការបរាជ័យនេះបន្ទាប់ពីគេបានបាញ់នៅប្រទេសឥណ្ឌាបាទសំណួរសួរថាហេតុអ្វីបានជាគេបាញ់នៅប្រទេសឥណ្ឌាទៅវិញបាទពីព្រោះឥណ្ឌាគឺជាប្រទេសមួយដែលមានការរីកចម្រើនបាទលំដាប់លេខ4ខាងអវកាសបាទបន្ទាប់ពីអាមេរិករុស្ស៊ីនិងចិនបាទដូច្នេះហើយថៃក៏មានកិច្ចសហការបាទជាមួយនឹងឥណ្ឌាដើម្បីបាញ់ផ្កាយរណបនៅទីនោះប៉ុន្តែយ៉ាងណាក៏ដោយគឺគេមិនទាន់បានជោគជ័យទេហើយមហិច្ឆតារបស់ថៃហ្នឹងគឺបាននឹងកំពុងបង្កើតនៅអាវុធទំនើបជាបន្តទៀតដោយគេបានសហការជាមួយនឹងបណ្ដាប្រទេសនានានៅលើពិភពលោកមិនថាតែផ្នែកខាងកុម្មុយនីសឬក៏សេរីទេជាក់ស្ដែងយើងឃើញថាថៃបានសហការជាមួយនឹងអ៊ីស្រាអែលក៏ដូចជាសហរដ្ឋអាមេរិកនៅក្នុងការទិញសប្បាវិវុធក៏ដូចជាអភិវឌ្ឍបច្ចេកវិទ្យាពីរ៉ាហើយក៏ដូចជាសហការជាមួយនឹងចិនបាទនៅក្នុងការបង្កើតបាទកំជ្រួតវងបាទដែលអាចបាញ់បានចម្ងាយឆ្ងាយផងដែរបាទក្នុងសង្គ្រាមឈ្លានពានកម្ពុជាកន្លងទៅនេះបាទក៏ថៃបានប្រើប្រាស់អាវុធទាំងអស់នោះផងដែរបាទឥឡូវនេះគណៈបកនយោបាយនានានៅក្នុងប្រទេសថៃកំពុងតែស្រសាកស្ដាំបាតនៅក្នុងការឃោសនាគោលសម្លេងឆ្នោតពីព្រោះថាការបោះឆ្នោតគឺនឹងចាប់ផ្ដើមនៅដើមខែកុម្ភៈឆ្នាំ2026នេះហើយបាទដើម្បីបង្កើតរដ្ឋាភិបាលថ្មីក្រោយពេលដែលគណៈបកចាំផ្ទះ
บาดคือภูมิใจไทยดักนอมดอยอนุเทนชาญวระนี้บาดบ้านประกาศรมเลียสะพีบาดเนี้ยวิเพียกจังไรโยนเคยทาต้าวกันณปักนามวยได้หนึ่งอาจดอกสายปัญหาวิบัติปรุมแดนระเวียงกัมพูชีไทยบ้านมีมติมูจำนวนบ้านเลิกลางทาบาดตัวใบชื่อแนะนโยบายมอปิดข้างกันณปักหน้าคลายชื่อนายไอรัฐมนตรีก็ดอยก็ใกล้เมียนสังคึมติดตุ้ยนะบาทาไทยอายเมียนชั้นเตะบ้านในขนมการดอกสายปัญหาจมวยกัมพูชีดอยสันติวิธีตามระยะยนกาอันตรเชียดพี่เพราะยังเคยกันลองเตอร์แจ็คสแดงนายไอรัฐมนตรีมอกปีคณะปะเพื่อไทยก็มันอาจดอกสายปัญหาจมวยในกัมพูชีบ้านได้บาดดอยสถานการณ์ตุสังเกรียมนั้นบาดคือประดามเจนปีนายไอรัฐมนตรีพงทานบาดมอกปีคณะปะเพื่อไทยทือเชียนายไอรัฐมนตรีนูแองจังสถานการณ์ยับเยินบาดดุกชนะสถานการณ์จุ่มโลกปรุ่มด้านกัมพูชีไทยบาดเมนพีบกับมักสต้องปีเป็นแดกณะปักเพื่อไทยบานลางการดำนายมันต่อโมเตียดเกเมื่อเคยทาดำนะกาวอนุชาญวระหมอกปีกณะปักภูมิใจไทยเว้งสถานการณ์นั้นก็กันแต่บรรตอยับเยินคลังจึงมุนเตียดดอยอนุทานวระโกนิบานพดอซึดปิงเล่งแต่เอาโยเทียดำใบบังกอสังเกรียมเฉลียนเปียนจิมวยหนังกัมพูชีบาดอระยะเปยเจียงมาพลีมวยทั้งไงบาดอนุทานวระโกนิบาดคือความตรอโยเทียแต่มดองบาดจังเต้ยังเคลื่อนทาไปกับเพียบในยาไอรัฐมนตรีมอปีกณะปะภูมิใจไทยบาดก็มันอายดอกสายปัญหาจมวยขมาประกอบได้ประสิทธิเพียบได้น้ำมินกณะปะมูเตียดบาดได้เจกณะปะมีนประเจียประยพิบคลังในของประเทศไทยบาดกี้กณะปะประเจียจุนได้มีนประเทียนกณะปะนึ่งชมทานัตพุนเรื่องปังพงเรื่องปัญญบุตรนิบัดคือจีอยู่จุนมือรูปบาดแดเมียนประเชียประยพีบหายตามการสตุงมติคือตัวบานกาความตรวจชรานปีสำนักประเชียจุนไพเชิญในลำดับเหล็กมุยบรรทบมอบัดคืออนุทิชานวรโกลบัดจวบลำดับเหล็กปีประสินจีโลกเรื่องปัญญวุฒินิบัดบานจวบจีนียรัฐมนตรีแมนุก็ได้รำเปิงทาตาเกอาดอกสายปัญหาจมวยกัมพูชีตามมาชิวใบแบบหน้าเจสไดปีปัจจุบันนี้บัดคือเมปะรูปนี้บัดหะเมียนตุ่มนัวมันความเตรโยเทียก็โดจิริเวียงโนเทก็บรรทัยกันลองเต้ยบาดเย็นเคืองทาคางปักประชางไทยนี้ก็ตะทงการทือตุกบุกมนึดพีคางโยเทียมันเอาคลายชีนิยรัฐมนตรีได้บาดโดยจิลูพิธาลิมเจริญรัตได้จีอตัยตะเมดึกน่วมกันปะกาดแกล้งหายปะเก้ากันไลนี่บัดคือเจ็บปะมวยได้เตรบานไทยรมเลี้ยแบบหายบังกาตัวจีกันปะทำไมมวยได้มินชมุทากันปะประจีชนเนเปปัจจุบันนี้ก็เป็นใต้เรื่องแต่กูไอจับอารมณ์มวยเตียดนุคือวหาสะในการโฆษณาบอชนาบาระบะโลกนัตพุนเรื่องปัญญวดนี้ก็บานความโตรไอเมียนกาตินยนหาจำบังพองได้โดยเคบานเลือกลางทาขนงสังเกรียมกัมพูชีบาดโยเทียไทยบ้านปลายประยุนหาจำบังจอมโกดาวหนึ่งเมียนประสิทธิเพียบหอยเกความโตรไอเมียนกาตินปลายประยุนหาจำบังจังเรื่องนี้บัดคือเนี่ยวิเพียงมวยจำนวนบานเลือกลางทาโลกกำปุงเรื่องปัญญวุฒินี้บัดหักโดยจิพลักประโดจุมเหอหอยกาพลักประโดโกจุมเหอนี่คือความโตรโยเทียวิ่งโดยชนะกอพรู้แต่จ้องบานสำเลงชนะหนึ่งกาความเตรปีประจีจุนจังเทวิสทัดในขนมเพียบเหมือนประกอบจิมันดังทาเต้าแนะนโยบายไทยมวยหน้าแด่เมียงอำไลเปิดประกอบบาดได้ไอดอกสายปัญหาจมูกหนึ่งกัมพูชีบาดบังกอบโดยการตัวเขาเต้าหนึ่งเมียนประสิทธิภาพขนมในปัจจุบันนี้เมียนคณะปาจิจรันสทัดในกรามอำนาจระบอบโยเทียไทยจีแนะบังกอบบัญชีแต่หายนู